សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈដ៏ខ្ពង់ខ្ពស់អំពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរនៅក្នុងរាត្រីនេះខ្ញុំព្រះករុណាអាត្មាភាពសូមលើកយកនៅវិធានបទមួយស្ដីអំពីការសុំសិទ្ធិធ្វើនយោបាយរបស់ប៉ុនគណៈបកប្រឆាំងហើយនឹងអ្នកដែលតាំងខ្លួនថាជាកម្មសខានិយមដោយញាតិញោមបានដឹងដល់អ្នកគ្នាហើយថាតើការធ្វើបែបនេះជាការលើកស្ទួយដល់លទ្ធិប្រជាធិបតេយ្យឬក៏ជាការដាក់បន្ទុកដល់លោកសៅលោកកម្មសខាតាមដែលយើងបានមើលឃើញនៅមន្ត្រីមួយចំនួនដែលនៅក្នុងនោះយើងមើលឃើញរបាយការណ៍ដែលតាមព័ត៌មានផ្សេងៗហ្នឹងបានធ្វើការផ្សព្វផ្សាយជាបន្តបន្តផងថាគណៈបកបុគ្គលដែលត្រូវបានគេហាមឃាត់សិទ្ធិមកពីគណៈបកប្រឆាំងមានចំនួន4រូបណាប៉ុន្តែគេអត់បានធ្វើការបញ្ចេញឈ្មោះទេប៉ុន្តែព័ត៌មានចុងក្រោយហ្នឹងគឺថាបញ្ចេញឈ្មោះដែរប៉ុន្តែគេថាមិនទាន់មានលេខអក្សរនៃការសុំធ្វើសិទ្ធិធ្វើនយោបាយនៅឡើយទេណាប៉ុន្តែគេថាយើងឃើញ4 3រូបហើយ4រូបមានលោកអ៊ូចន្ទរតអ៊ូចន្ទរតហ្នឹងគឺអត់ទាន់មានរបាយការណ៍ចេញភាពជាក់លាក់នៅឡើយទេបងដោយសារគេថាក្រន្ធាននៅក្នុងចំណោក្នុងនោះមាន4អ្នកបន្ថែមទៀតប៉ុន្តែមានលោកអ៊ូចន្ទរតអ៊ូចន្ទរតដែរប៉ុន្តែយើងអត់ទាន់មានការចោទប្រកាន់ឬក៏លើកមកទេប៉ុន្តែតាមសម្ដីរបស់ប៉ុនលោកអ៊ូចន្ទរតដែលជាមន្ត្រីជាន់ខ្ពស់របស់ប៉ុនគណៈបកសង្គ្រោះជាតិដែលលោកបានលើកឡើងនៅក្នុងវិទ្យុបារាំងស្ដីអំពីបញ្ហាអំពីនីយរបស់ប៉ុនគាត់ហ្នឹងទៅលើអ្នកដែលធ្វើការវាប្រហារទៅលើគណៈបកប្រឆាំងទៅលើអ្នកដែលសុំសិទ្ធិធ្វើនយោបាយហាមឃាត់កម្លាំងពួកគេដាក់សម្ពាធហើយក្នុងនោះក៏គាត់បានប្រើប្រាស់ពាក្យពេចន៍របស់ប៉ុនគាត់ថាគាត់ក៏មានការរៀបដែរដោយសារការសម្ពាធពីនយោបាយពីគណៈបកផងពីអ្នកគ្រប់គ្រងផងធម្មតាការធ្វើនយោបាយវាមិនមានការប៉ះពាល់អីទេបើសិនជាយើងតាំងចិត្តថាវាគឺជាការរៀបចិត្តរបស់ប៉ុនខ្លួនដែលមកបណ្ដាលមកពីអ្នកផ្សេងដែលមិនអាចអនុញ្ញាតឲ្យខ្លួនទៅធ្វើសុំសិទ្ធធ្វើនយោបាយបានទេអានឹងយើងការសម្រាប់ចិត្តតោះខ្លួនទៅយើងចាំបាច់ប្រើប្រាស់ពាក្យហ្នឹងវាទៅកាន់ឋានៈតីគេដាក់សម្ពាធឲ្យយើងឬអីចុះកាលដែលយើងបានធ្វើជាមន្ត្រីជាន់ខ្ពស់របស់ប៉ុនគណៈបកបានខ្លាចជាប់ជាតំណាងរាស្ត្រហើយកាលដែលខ្លួនឃោសនាដើម្បីស្វែងរកការគាំទ្រពីមហាជនពីពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសថាតើពេលហ្នឹងគេដាក់សម្ពាធឲ្យលោកដែរឬដូចម្ដេចអាហ្នឹងលោកតែគួរធ្វើការពិចារណាដែរប៉ុន្តែឥឡូវយើងសួរថានៅក្នុងចំណោមនៃការសុំសិទ្ធធ្វើនយោបាយហ្នឹងបើសិនជាការសុំសិទ្ធធ្វើនយោបាយហ្នឹងវាជាការដោះលែងឲ្យរួចផុតអំពីការចោទប្រកាន់របស់ពលរដ្ឋកម្ពុជានិងការដែលគេផ្ដល់ឲ្យ
ឱកាសឲ្យគណៈបកសង្គ្រោះជាតិមានដំណើរការឡើងវិញអានឹងវាគូថាធ្វើការសម្រោចសម្រួលទោះបីវាខុសត្រូវតិចតួចនឹងអាចធ្វើទៅបានដែរប៉ុន្តែគេគ្រាន់តែឲ្យយើងសំសិទ្ធធ្វើនយោបាយយើងអត់មានទោសអីទាំងអស់ណាហើយពេលដែលយើងសំសិទ្ធធ្វើនយោបាយហ្នឹងអានឹងវាជាការទទួលភារកិច្ចមួយទៀតគឺទទួលស្គាល់ថាខ្លួនឯងនឹងគឺជាអ្នកមានទោសណាឥឡូវបើសិនជាយើងពិតជាអ្នកស្នេហាជាតិប្រកបមែនវាអត់គួរទេពូវាអត់គួរទៅស្វែងរកសិទ្ធិសំធ្វើនយោបាយសារជាថ្មីជាឯកបៈឬក៏ជាឯកជាម្នាក់រៀងៗខ្លួនដោយលោកហ៊ុនសែនលោកអំពាវនាវមិនត្រូវធ្វើទេពូមិនត្រូវធ្វើទេដែរកាលពីពូបើសិនជាឯងចង់ធ្វើទៅជាសិទ្ធិតបខ្លួនប៉ុន្តែសួរថាបច្ចុប្បន្ននេះបើសិនជាយើងទៅសុំសិទ្ធិធ្វើនយោបាយយើងធ្វើដើម្បីគណៈបកសង្គ្រោះជាតិឬក៏ដើម្បីគណៈបកផ្សេងអានោះយើងត្រូវធ្វើការពិចារណាណាបើសិនជាយើងធ្វើដើម្បីគណៈបកសង្គ្រោះជាតិយើងអត់ត្រូវទៅសុំសិទ្ធិធ្វើនយោបាយទេវាអត់មានប្រយោជន៍អីទេត្រូវសុំសិទ្ធិគឺយើងអត់មានទោសទី1មេបករបស់ពលយើងកំពុងតែជាប់នៅក្នុងការឃុំឃាំងអ្វីត្បិតតែគេមិនបានឃុំខ្លួននៅក្នុងពន្ធនាគារក៏គេឃុំខ្លួននៅក្នុងផ្ទះនៅក្រោមការត្រួតពិនិត្យរបស់ពន្ធនាគាររបស់ទីក្រុងភ្នំពេញដដែលណាអញ្ចឹងបើអ្នកឯងទៅសុំសិទ្ធិធនយោបាយត្រូវបានគេដោះលែងលោកកឹមសុខាវាគួរតែទៅសុំណាណាហើយគេផ្ដល់សិទ្ធិឲ្យគណៈបក្សសង្គ្រោះជាតិឡើងវិញអានឹងទៅគួរសុំណាប៉ុន្តែឡូវគេអត់មានសម្បទានឲ្យដោយប្រការណាមួយផងហ្នឹងបើសិនជាអ្នកឯងទៅសុំសិទ្ធអញ្ចឹងពិតមែនមានន័យថាគឺជាជនក្បត់បកក្បត់ពជារាក្បត់ជាតិហ្មងពោះចោតថាក្បត់ជាតិហ្មងពីព្រោះយើងគិតដែរគិតមើលឃើញថាកាលដែលអ្នកឯងនិយាយអំពីស្វែងរកការគ្រប់គ្រងនិយាយអំពីពជាធិបតេយ្យចោតប្រកាន់អ្នកតន្ត្រីថាក្បត់ជាតិណាយើងលើកទោសអ្នកតន្ត្រីអីផ្សេងផ្សេងណាតាឡុងបើសិនជាក្រុមអ្នកដែលសុំសិទ្ធិធ្វើនយោបាយដែលមាននៅក្នុងបញ្ជីហើយដូចជាលោកគុំកំលោកគុំបរាហើយលោកផ្សេងផ្សេងទៀតដែលមានបំណងចង់ទៅធ្វើអញ្ចឹងណាសួរថាបើសិនជាទៅនឹងគេបោះឆ្នោតគ្រប់គ្រងឲ្យអ្នកឯងទៀតដែរឬអីបើទៅបង្កើតបកថ្មីក្តីទៅធ្វើអីផ្សេងផ្សេងក្តីវាអត់មានអ្នកណាម្នាក់ដែលគេធ្វើការគ្រប់គ្រងនៅក្នុងលទ្ធភាពបែបហ្នឹងទេពីព្រោះយើងមកឃើញអញ្ចឹងពោះឥឡូវសិនបើសិនជាពលរដ្ឋខ្មែរឈួតទៅគ្រប់គ្រងណាឈួតទៅគ្រប់គ្រងនៅក្នុងបុគ្គលប្រភេទហ្នឹងសួរថាតើពួកគេនឹងអាចដោះខ្លួនឲ្យរួចអំពីកណ្ដាប់ដៃរបស់ពលលោកហ៊ុនសែនដែរឬអត់ហើយប្រសិនបើអ្នកឯងទៅសុំសិទ្ធិធ្វើនយោបាយនៅក្នុងណាជាមួយនឹងលោកហ៊ុនសែនហ្នឹងតើវិជាការលើកកម្ពស់ប្រជាធិបតេយ្យដែរឬអត់ដូច្នេះយើងមើលឃើញថាវិអត់មានចំណែកណាមួយដែលថាឲ្យវាការលើកតម្កើងប្រជាធិបតេយ្យវាអត់មានតរទេសោះអត់មានឃើញនៅក្នុងចំណែកណាមួយដែលអាចផ្ដល់ឱកាសឲ្យដល់អ្នកដែលធ្វើនយោបាយសារជាថ្មីហ្នឹងណាពីព្រោះបើសិនជាអ្នកឯងទៅសុំសិទ្ធិធ្វើនយោបាយសារជាថ្មីគឺជាការដាក់បន្ទុកមួយដល់ធ្ងន់បន្ថែមទៅលើលោកកំសខាតទៅទៀតហើយវាមិនមែនជាលើកកម្ពស់ឲ្យលោកកំសខានោះគឺមានប្រជាប្រិយទេ
អញ្ចឹងលោកកំសខាយើងទាំងអស់គ្នាគោរពឆន្ទៈរបស់ប៉ុនកតគោរពការលះបង់របស់ប៉ុនកតនៅក្នុងអវ័យដែលអ្នករដ្ឋីមិនអាចធ្វើបានណាយើងឃើញការលះបង់របស់ប៉ុនកតខ្ពស់អញ្ចឹងអ្នកដែលកាត់បន្ថយប្រជាប្រិយភាពលោកកំសខាហើយនឹងអ្នកដែលដាក់បន្ទុកទៅលើលោកកំសខាឲ្យកាន់តែមានសភាពធ្ងន់ធ្ងរឡើងទៅទៀតឬក៏អាចហៅថាការសម្លាប់អាជីពនយោបាយរបស់ប៉ុនលោកកំសខាបានគឺអ្នកគ្រប់គ្រងរបស់ប៉ុនលោកកំសខាផ្ទាល់នៅក្នុងនោះយើងបានមើលឃើញហើយថាមានតាំងពីក្រមមេធាវីដែលការពារសិទ្ធិឲ្យលោកកំសខាផ្ទាល់មានតាំងពីកូនរបស់ប៉ុនលោកកំសខាមានតាំងពីមន្ត្រីមកពីកូតារបស់ប៉ុនគណៈបកសិទ្ធិមនុស្សរបស់ប៉ុនលោកកឹមសុខាមានតាំងពីអ្នកដែលតាំងខ្លួនថាជាអ្នកដែលគ្រប់គ្រងរបស់ប៉ុនលោកកឹមសុខាមានតាំងពីមន្ត្រីមួយចំនួនទៀតដែលជាមន្ត្រីជាន់ខ្ពស់មកពីកូតារបស់ប៉ុនលោកកឹមសុខាហ្នឹងទៅសុំសិទ្ធិធ្វើនយោបាយផងណាអញ្ចឹងទាំងអស់ហ្នឹងវាមិនអាចធ្វើឲ្យលោកកឹមសុខាបានប្រសើរទេគឺជាការដាក់បន្ទុកឲ្យអ្នកទាំងអស់នោះគឺមិនគោរពឆន្ទៈរបស់ប៉ុនប្រជារាស្ត្រផងក្បត់ឆន្ទៈប្រជារាស្ត្រផងឲ្យមិនគោរពឆន្ទៈនៃការលះបង់របស់ប៉ុនលោកកឹមសុខាទេអានោះយើងមើលឃើញអញ្ចឹងបើពីព្រោះហេតុអីបានជាថាមិនគោរពឆន្ទៈរបស់ប៉ុនលោកកឹមសុខាពីព្រោះមេបៈរបស់ប៉ុនខ្លួនក៏ពុំទៅជាប់ឃុំនៅក្នុងទីអាឋានឯនៅក្រោមការត្រួតពិនិត្យរបស់ប៉ុនតឡាការគ្មានសិទ្ធិគ្មានសេរីភាពដែលអាចដឹកនាំបករបស់ប៉ុនខ្លួនបានហើយនៅក្នុងគណៈដែលមេបកកំពុងទៅជាប់ឃុំបែបហ្នឹងហើយយើងនាំគ្នាក្បត់មេបករបស់ប៉ុនខ្លួនណាតើឲ្យរះទុកចិត្តដូចម្តេចបានអាឡូបើសិនជាអ្នកឯងក្បត់មេបកហើយក្បត់ពជារះហើយទៅធ្វើបកថ្មីសួរថាពជារះវាឈួតដូចមុនទៀតដែរឬអត់បានតែវិជារកគេលេងឈួតទៀតហើយគេលេងឈួតទៀតហើយបណ្ដាញនៃការផ្សព្វផ្សាយជាច្រើនណារួមទាំងបណ្ដាញផ្សព្វផ្សាយតាមប្រព័ន្ធ Facebook ជាដើមណាអញ្ចឹងយើងវិជារកខ្មែរបានទទួលព័ត៌មានទោះបីជាមិនបានពេញលេញគ្រប់ 100% ក៏ដោយក៏វិជារកខ្មែរបានទទួលព័ត៌មានពីមួយទៅមួយពីមួយទៅមួយនឹងអាចយល់ដឹងបានមួយចំនួនធំដែរបើមិនបានដល់ទៅ 100% ក៏បានត្រឹមតែ 50% ឬ 60% ណាដែលបានដឹងនៅព័ត៌មានផ្សេងផ្សេងអញ្ចឹងទោះបីអ្នកឯងក្បត់ពីគណៈបកសង្គ្រោះជាតិទៅចូលជាមួយនឹងគណៈបកថ្មីណាទៅបង្កើតគណៈបកថ្មីក្តីដូច្នេះអត់មានប្រជារាស្ត្រខ្មែរទោះបីគ្នាក្រីក្រគ្នាល្ងង់ខ្លៅយ៉ាងណាក៏ដោយក៏បានទទួលព័ត៌មានតាមប្រព័ន្ធ Facebook តាមការតតគ្នាយ៉ាងណាក៏ដោយតាមស្គាល់មុខមន្ត្រីក្បត់នឹងហើយដូច្នេះពួកគេអត់អាចនឹងធ្វើការគ្រប់គ្រងជាមួយនឹងមន្ត្រីដែលក្បត់បកក្បត់ប្រជារាស្ត្រអញ្ចឹងទេអត់ទេអត់អាចធ្វើការគ្រប់គ្រងបានទេអញ្ចឹងអ្នកទាំងអស់ដែលធ្វើនៅក្នុងស្ថានភាពបែបនេះនេះមិនមែនជាការលើកប្រជាប្រិយភាពឲ្យលោកកឹមសុខាទេណាពីព្រោះនៅក្នុងចំណោមទាំងអស់ហ្នឹងយើងមើលឃើញហើយថាភាកច្រើនតាំងខ្លួនថាជាអ្នកកឹមសុខានយោឈួរជើងនៅក្នុងសង្គ្រោះជាតិណា
ប៉ុន្តែបែជាចេញមុខមកវាយប្រហារលោកសំរងស៊ីវាយប្រហារអ្នកគ្រប់គ្រងលោកសំរងស៊ីអញ្ចឹងអ្នកទាំងអស់ហ្នឹងមិនមែនជាការលើកកម្ពស់លោកសំរងស៊ីលោកកឹមសុខាឲ្យមានប្រជាប្រិយទេផ្ទុយទៅវិញលោកសំរងស៊ីកាន់តែមានប្រជាប្រិយភាពកាន់តែកើនឡើងនឹងការគ្រប់គ្រងច្រើនជាងលោកកឹមសុខាដដែលអញ្ចឹងអញ្ចឹងធ្វើឲ្យយើងនឹកឃើញថាលោកកឹមសុខាគាត់បានបង្កើតបកណាការលះបង់របស់ប៉ុនគាត់យ៉ាងច្រើនក្រាស់ក្រែលដើម្បីប្រយោជន៍ជាតិហើយគាត់បានត្រឹមតែ3កៅអីនៅក្នុងរដ្ឋសភាហើយបានមកចូលរួមបង្កើតបកជាមួយនឹងលោកសំរងស៊ីជាមួយនឹង20កៅអីផ្លាយហើយនឹង3កៅអីឥឡូវយើងគិតមើលណាអ្នកលោកសំរងស៊ីគាត់សុកចិត្តធ្វើការលះបង់លោកកឹមសុខាគាត់សុកចិត្តធ្វើការលះបង់របស់ប៉ុនគាត់រួមកម្លាំងបង្កើតទៅជាបកមួយមិនគិតអំពីតម្លៃក្រុមណាដែលមានចំនួនអាសនៈច្រើនជាងនៅក្នុងរដ្ឋសភាទេណាអាហ្នឹងយើងមើលឃើញអញ្ចឹងអញ្ចឹងនៅក្នុងស្ថានភាពនេះបើសិនជានៅក្នុងចំណោមអ្នកដែលតាំងខ្លួនថាកឹមសុខានិយមហើយឈានជើងមកវាយដល់លោកសំរងស៊ីអ្នកគ្រប់គ្រងលោកសំរងស៊ីអញ្ចឹងអ្នកទាំងអស់នោះគឺថាជាការលើកស្ទួយឲ្យលោកសំរងស៊ីកាន់តែមានប្រជាប្រិយភាពណាកាន់តែមានប្រជាប្រិយភាពកាន់តែកើនឡើងនៃការគ្រប់គ្រងនេះអត់តន់មានការបាត់បង់នៅក្នុងការគ្រប់គ្រងណាមួយទេផ្ទុយទៅវិញទេដែលធ្វើឲ្យលោកកឹមសុខាហ្នឹងគឺកាន់តែកាត់បន្ថយប្រជាប្រិយភាពកាន់តែធ្វើឲ្យលោកកឹមសុខាហ្នឹងគឺថាដាក់បន្ទុកនៅក្នុងបញ្ហានយោបាយឬក៏ថាជាអាជីពនយោបាយរបស់ប៉ុនគាត់អាចជាប់ស្ថាប័នដែរដោយសារយើងដឹងហើយថាគេថាគេកឹមសុខានិយមណាគេថាគេកឹមសុខានិយមប៉ុន្តែយើងអាចបានមើលឃើញក្រុមរបស់សមស៊ីនិយមចេញមុខទៅវាប្រហារលោកកឹមសុខាម្ដងណាអត់មានទេអត់មានទាល់តែសោះអញ្ចឹងសូមបីតែកូនរបស់ប៉ុនលោកកឹមសុខាណាយើងដឹងហើយថាការចេញបញ្ចេញមតិនឹងឆន្ទៈនយោបាយទោះបីជាកូនក៏ដោយជាអីក៏ដោយយើងអត់ហាមឃាត់ទេប៉ុន្តែសម្ដីសរជាតិមយិតសរពូជដែលលើកឡើងដើម្បីធ្វើការវាប្រហារហ្នឹងវាមិនមែនធ្វើឲ្យឪពុករបស់ប៉ុនគួនមានប្រជាប្រិយទេឥឡូវសួរថានៅពេលដែលកូនលោកកំសុខាធ្វើការវាប្រហារលោកសំស៊ីលោកស្រីមូសុគុនអ្នកគ្រប់គ្រងរបស់ប៉ុនលោកកំលោកសំស៊ីសួរថាក្នុងគណៈហ្នឹងតើអ្នកឯងអាចកាត់បន្ថយប្រជាប្រិយភាពនឹងការគ្រប់គ្រងរបស់ប៉ុនលោកសំស៊ីបានប៉ុន្មានភាគរយណាបានប៉ុន្មានភាគរយអញ្ចឹងនៅក្នុងគណៈហ្នឹងមិនត្រឹមតែកូនរបស់ប៉ុនលោកកឹមសុខាទេអ្នកតាំងខ្លួនថាកឹមសុខានិយមទាំងអស់ដែលទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសហ្នឹងឈានជើងមកវាយប្រហារលោកសំរងស៊ីទាំងអស់ហ្នឹងឥឡូវសុទ្ធតែកាត់បន្ថយប្រមាណដែលថាមិនគ្រប់គ្រងលោកសំស៊ីហ្នឹងមានបានឃើញការកាត់បន្ថយប្រជាប្រិយភាពរបស់ប៉ុនលោកសំរងស៊ីទេយើងមើលឃើញហើយថាអត់មានទេមានតែការលើកស្ទួយឲ្យលោកសំរងស៊ីមានប្រជាប្រិយកាន់តែច្រើនទៅច្រើនទៅពីព្រោះយើងប្រៀបធៀបអំពីអ្នកនយោបាយទាំងពីរហ្នឹងណាលោកសំរងស៊ីនិងលោកកឹមសុខាអ្នកទាំងពីរនេះគឺការថា
មានការលះបង់ដូចគ្នាដើម្បីផលប្រយោជន៍ជាតិនិងដើម្បីផលប្រយោជន៍បកដូចគ្នាប៉ុន្តែផ្ទុយទៅវិញណាអ្នកដែលឈានជើងមកដើម្បីនឹងធ្វើឲ្យលោកសំរងស៊ីបាត់បង់ប្រជាប្រិយភាពកាត់បន្ថយការគ្រប់គ្រងអត់មានតរសោះណាមានតែការកើនឡើងនៃការគ្រប់គ្រងហើយនឹងការកើនឡើងនៃប្រជាប្រិយភាពរបស់ប៉ុនលោកសំរងស៊ីយើងមិនឃើញមានការធ្លាក់ចុះនៃប្រជាប្រិយភាពរបស់ប៉ុនលោកសំរងស៊ីទេប៉ុនលោកសំរងស៊ីតែគាត់ឈោះជើងប្រជាប្រិយភាពបាននឹងដោយសារឲ្យដោយសារអ្នកដែលគ្រប់គ្រងរបស់ប៉ុនលោកកំសខានឹងឈានជើងមកវិញលោកសំរងស៊ីនឹងដែលធ្វើលោកសំរងស៊ីនឹងគឺថាកាន់តែមានប្រជាប្រិយភាពច្រើនទៅច្រើនទៅអានោះយើងមើលឃើញអញ្ចឹងហើយបើសិនជាអ្នកឯងវាយប្រហារលោកសំរងស៊ីបានប្រជាប្រិយភាពកើនឡើងទៅលោកកំសខាអានឹងវាមិនអីទេអ្នកឯងចេះតែវាយប្រហារទៅវាយប្រហារទៅប៉ុន្តែតែយើងមើលឃើញវាអត់មានអត់មានការគ្រប់គ្រងអត់មានការកើនឡើងប្រជាប្រិយភាពរបស់ប៉ុនលោកកំសខាហើយបើអត់មានការកំកានឡើងវិជាប្រិយភាពរបស់ប៉ុនលោកកំសខាទេអាហ្នឹងអ្នកឯងបីបន្ថែមទៀតទៅព្យាយាមទៀតទៅយើងមើលឃើញគឺថានៅក្នុងនោះមានតាំងពីលោកសួនសូរដាមន្ត្រីជាន់ខ្ពស់របស់បង្គណៈបកសង្គ្រោះជាតិមកដែលជាអ្នកកំសខានិយមណាមានតាំងពីលោកប៉ាងួនទៀងជាក្រុមមន្ត្រីស៊ីវិលទេប៉ុន្តែត្រង់ថាជាមិត្តភ័ក្ដិរបស់ប៉ុនលោកកឹមសុខាឬក៏ជាកូនចៅរបស់ប៉ុនលោកកឹមសុខាហើយក៏ជាកឹមសុខានិយមមានតាំងពីលោកហេងសុកសានមានតាំងពីលោកយ៉ែមពញរិទ្ធមានតាំងពីកឹមមโนវិជាមានតាំងពីកូនរបស់ប៉ុនលោកកឹមសុខាកឹមសមានិតាណាអាហ្នឹងយើងមើលឃើញអញ្ចឹងហើយនៅក្នុងនោះគឺមានអ្នកខាងក្រៅដែលថាតាំងខ្លួនដូចជាគ្រប់គ្រងដូចជាចែមសុកលោកចែមសុកណាលោកចែមសុកលោកតាមកហឺននេះជាដើមណាបងប្អូនឃើញណាអ្នកទាំងអស់ហ្នឹងគឺថាចង់ដើម្បីនឹងបញ្ចប់អាជីពនយោបាយរបស់ប៉ុនលោកសំរងស៊ីបានឈោះជើងនៅខាងលោកកឹមសុខាហើយធ្វើការវាយប្រហារណាទៅលើលោកសំរងស៊ីប៉ុន្តែឯងវាយប្រហារយ៉ាងម៉េចក៏ដោយលោកសំរងស៊ីអត់មានបញ្ចុះប្រជាប្រិយភាពដោយប្រការណាមួយអត់មានទេបងមានតែការកើនឡើងនៅក្នុងការគ្រប់គ្រងណាចំពោះលោកសំរងស៊ីកាន់តែច្រើនទៅច្រើនទៅអញ្ចឹងយើងមានការសោកស្ដាយណាមានការសោកស្ដាយទាំងថាការលះបង់របស់ប៉ុនលោកកឹមសុខាលោកបានធ្វើការលះបង់ដ៏កម្រមួយនៅក្នុងឆាកជីវិតនយោបាយរបស់ប៉ុនគាត់ណាសួរថាអ្នកណាអាចធ្វើបានដូចគាត់ទេមិនងាយរកបានទេណាប៉ុន្តែជាហេតុអីបើគាត់លះបង់ប៉ុណ្ណឹងហើយនេះអ្នកតាំងខ្លួនតើជាកម្មសខានិយមហើយបែរជាមិនលើកស្ទួយកិត្តិយសរបស់ប៉ុនគាត់បែរជានៅក្នុងបន្ទាយសង្គ្រោះជាតិដូចគ្នានឹងឈានជើងវាបំបែកសង្គ្រោះជាតិឲ្យមានការប្រេះច្រាំអីជាដើមហ្នឹងអាហ្នឹងវាយើងមើលឃើញថាវាគួរតែបើសិនជាអ្នកឯងគិតថាការវាប្រហារលោកសំស៊ីដើម្បីបង្កើនវិជាប្រៀបរបស់លោកកម្មសខាណែវាប្រហារទៀតទៅវាទៀតនៅក្នុងនោះតាំងពីអ្នកខាងក្រៅដូចជាអីហ៊ុនកុសលណាគេខ្ចីដៃហ៊ុនកុសលហ៊ុនកុសលហ្នឹងយើងដឹងហើយមនុស្សប្រភេទណាណាបើតាមពិតកូនសាសអាត្មាផ្ទាល់អាត្មាដឹងចរិតយ៉ាងច្បាស់លាស់ចំពោះកូនសាសផ្ទាល់ខ្លួនហ្នឹងព្រោះត្បិតតែបែកពីកូនសាស10ឆ្នាំជាងពិតមែនប៉ុន្តែចរិតរបស់ប៉ុនកូនសាសគ្រូស្គាល់យ៉ាងច្បាស់ដូច្នេះគឺថា
អត់អាចយកមកដើម្បីនឹងធ្វើជាអ្នកដែលអាចទាញប្រជាប្រិយភាពរបស់លោកសមស៊ីធ្លាក់ចុះបានទេអញ្ចឹងពួកគេឈានជើងធ្វើការវាប្រហារជាបន្តបន្ទាប់មកលើលោកសមស៊ីដើម្បីបញ្ចុះតម្លៃប្រជាប្រិយភាពរបស់លោកសមស៊ីប៉ុន្តែផ្ទុយទៅវិញលោកសមស៊ីកាន់តែមានប្រជាប្រិយភាពកាន់តែមានអ្នកការគាំទ្រឥឡូវយើងខ្លំខ្លែងមិនមែនចង់គេថាដាក់មួយទម្លាក់មួយទេយើងអត់មានដាក់មួយទម្លាក់មួយទេពីព្រោះថាសំរងស៊ីនិងកំសខាគឺជាមនុស្សតែមួយដោយសារទី1ពួកគេបានធ្វើកិច្ចព្រមព្រៀងនយោបាយជាមួយគ្នាទី2ពួកគេបានធ្វើការបដិញ្ញាណាអនយោបាយស្លាប់ព្រោះជាមួយគ្នាអញ្ចឹងអ្នកដែលឈានជើងធ្វើការវាយប្រហារលោកសំរងស៊ីមិនបានគិតអំពីតម្លៃជីវិតនយោបាយអ្នកទាំងពីរដែលបានធ្វើការព្រមព្រៀងនយោបាយស្លាប់ព្រោះជាមួយគ្នាណាអត់បានគិតទេញ៉ាពីព្រោះដោយអាត្មាបានខ្ញុំកណ្ដាប់របស់បានលើកអីគឺថាការលះបង់របស់ពលលោកកម្មសខាជាការលះបង់មួយដ៏កម្រឥឡូវសួរថាតើយើងអត់ចង់គេហៅថាទម្លាក់កំហុសទៅលើបុគ្គលណាទេអត់ចង់ទម្លាក់កំហុសទេប៉ុន្តែត្រង់ថាការប្រៀបធៀបអ្នកនយោបាយគឺថាការលះបង់របស់ប្រកបគួរទៅត្រូវបានការគោរពពីសមាជិកបាក់ពីមហាជនពីពលរដ្ឋយ៉ាងច្រើនណាប៉ុន្តែផ្ទុយទៅវិញអ្នកដែលទាញប្រជាប្រិយភាពលោកកម្មសខាធ្លាក់ចុះនោះដោយអាត្មាបានលើកចឹងណាក្នុងនោះទី1សម្បីតែកូនរបស់ប៉ុនកតហ្នឹងក៏ឈរជើងដើម្បីវាយប្រហារមកលោកសំស៊ីណាចឹងហើយនៅក្នុងតាំងពីមេធាវីរបស់ប៉ុនកតក៏ឈរជើងដើម្បីវាយប្រហារលោកសំស៊ីណាអ្នកគ្រប់គ្រងជាន់ខ្ពស់ដែលនៅផ្ទាល់ជាមួយលោកកម្មសខាក៏ឈរជើងវាយលោកសំស៊ីទាំងអ្នកតាំងខ្លួនគ្រប់គ្រងដូចជាហ៊ុនកុសលដូចជាប៉ាងួនទៀងដូចជាអីចែមសុកម៉ាក់ហឺននៅជាដើមក៏ឈរជើងដើម្បីវាយសំស៊ីប៉ាឡូសូថាតើការវាយប្រហារទាំងអស់ហ្នឹងមានអាចលើកកម្ពស់លោកកឹមសុខាបានប៉ុណ្ណាហើយអញ្ចឹងយើងតាមយើងមើលគឺថារឹតតែដាក់ទម្ងន់ទៅលើលោកកឹមសុខាកាន់តែធ្ងន់ហើយឲ្យគេឆ្លុះបញ្ចាំងពជារះឆ្លុះបញ្ចាំងមើលឃើញកាន់តែច្បាស់ណាកាន់តែច្បាស់ថាអ្នកទាំងអស់នោះឯងគឺជាអ្នកក្បត់លោកកឹមសុខាធ្វើលោកកឹមសុខាហ្នឹងគឺថារឹតតែចុះពជាប្រិយភាពហើយពជាប្រិយភាពលោកសំមកទីនៅតែកើនឡើងនៅតែទទួលការគោរពពីមហាជនទាំងក្នុងនិងក្រៅប្រទេសឥឡូវយើងអត់ចង់គេហៅថាការទម្លាក់កំហុសដោយប្រការណាមួយឬក៏អបងអាប់មកខាងទុកមកខាងទេយេពីព្រោះនៅពេលដែលការចាប់លោកកឹមសុខាដាក់ពន្ធនាគារទាំងកណ្ដាលយប់អញ្ចឹងតើអ្នកដែលគ្រប់គ្រងលោកកឹមសុខាទាំងអស់ណាក្លាហានប៉ុណ្ណាដែលហ៊ានចេញមុខធ្វើបាតកម្មហើយនឹងដើម្បីនឹងចេញមុខគ្រប់គ្រងទៀមទាយ៉ាងច្រើននៅក្នុងប្រទេសក្តីក្រៅប្រទេសក្តីឲ្យមានការដោះលែងលោកកឹមសុខាទេអត់មានទេបងប្អូនណាលុះតលតាចេញមកខាងក្រៅប្រទេសក្រំតែធ្វើការទូតដើម្បីឲ្យមានការដោះលែងលោកកឹមសុខាតែប៉ុណ្ណឹងហើយការធ្វើការទូតនោះទៀតមិនបានធ្វើជាប្រចាំទៀតណា
អញ្ចឹងប៉ុន្តែមានធ្វើតែខាងអាលោកកុំសខាទេណាគឺធ្វើទាំងអស់គ្នាក្នុងនោះអាត្មាហ្នឹងក៏ធ្វើជាមួយគ្នាដែរអញ្ចឹងចូលរួមបាតកម្មចូលរួមដាក់ញាតជាមួយបងប្អូនពលរដ្ឋខ្មែរយើងទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដែលចូលរួមដាក់ញាតទាំងអស់គ្នាហ្នឹងអាហ្នឹងយើងមកឃើញអញ្ចឹងអាឡូព្រឹទ្ធិបន្តិចទៀតនៅពេលដែលលោកសំងស៊ីដែលលោកបានចូលមកក្នុងការដឹកនាំសារជាថ្មីត្រឹមតែជាប្រធានស្ដីទីដែលទទួលការអញ្ជើញពីសមាជិកអ្នកគាំទ្ររបស់ប្រគណបកសង្គ្រោះជាតិនៅកណ្ដាលស្រុកណាក្រំតែលោកសំរងស៊ីគាត់ប្រកាសធ្វើជាប្រធានស្ដីទីជាផ្លូវការឥឡូវបងប្អូនគិតមើលណាអ្នកគាំទ្រទាំងក្នុងប្រទេសទាំងក្រៅប្រទេសទទួលស្វាគមន៍ហ៊ានចេញជួបជុំគ្នាហើយធ្វើជាคลิปវីដេអូមិនខ្លាចជាប់គុកមិនខ្លាចជាប់ច្បាប់គឺសម្ដែងការគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះលោកសំស៊ីធ្វើជាប្រធានស្ដីទីអាឡូវហ្នឹងនៅពេលដែលលោកសំស៊ីគាត់ចង់វិលត្រឡប់គាត់នឹងវិលត្រឡប់ចូលទៅក្នុងប្រទេសឆាប់ឆាប់ដើម្បីនឹងលើកកម្ពស់ប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពរបស់ប៉ុនគណៈបកសង្គ្រោះជាតិឲ្យមានដំណើរការឡើងវិញនៅក្នុងពេលខាងមុខនេះអឡូវបងប្អូនមើលទៅថាអញ្ចឹងសមាជិកទាំងនៅក្នុងប្រទេសគ្នាទោះបីជាខ្លាចយ៉ាងណាក៏ដោយក៏សុខចិត្តគេហៅថាពុះពៀននឹងឧបសគ្គឈានជើងដើម្បីប្រមូលផ្ដុំគ្នាណាគ្រប់គ្រងទាំងក្នុងនិងក្រៅប្រទេសសូម្បីតែពលករណានៅប្រទេសដែលនៅជាប់ប្រទេសជិតខាងឬក៏នៅឆ្ងាយនៅកូរ៉េនៅថៃនៅម៉ាឡេស៊ីឬក៏នៅអេសមសេជាដើមណាសុខចិត្តប្រមូលផ្ដុំគ្នាសម្ដែងការស្វាគមន៍ដើម្បីនឹងឈានជើងទៅធ្វើការគ្រប់គ្រងលោកសំស៊ីណាទោះបីជាការលើកឡើងរបស់ប៉ុនលោកសំស៊ីមិនទាន់មានដំណើរការឈានជើងទៅកាន់ស្រុកដូចជាគណៈបកប្រឆាំងនៅវេណេស៊ុយអេឡាក៏ដោយណាក៏យើងសម្ដែងការគ្រប់គ្រងអានេះយើងមើលឃើញទេប្រជាប្រិយភាពកាន់តែកើនឡើងអញ្ចឹងសូមឲ្យអ្នកកម្មសខានិយមមកគួរតែនាំគ្នាលើកដំកើងតម្លៃលោកកម្មសខាផងណាសូមឲ្យលើកដំឡៃដំកើងលោកកម្មសខាផងកុំកកត់បោជាលះបងប្រប៉ុណ្ណឹងហើយនេះហេតុអីក៏អ្នកឯងណាអ្នកឯងគ្រប់គ្រងក្នុងនោះក៏មានកូនរបស់លោកកម្មសខាដែរណាសូមឲ្យអ្នកឯងគិតអំពីបញ្ហាហ្នឹងផងពីព្រោះអ្នកឯងឈានជើងវៃប្រហាលោកកម្មសំស៊ីហ្នឹងណាអត់បានលើកតម្លៃលោកកឹមសុខាដែលគាត់ជាអ្នកជាមេបកដែលយើងគោរពគាត់ដែលយើងគ្រប់គ្រងគាត់ហ្នឹងឲ្យគាត់មានតម្លៃខ្ពស់ទេណាអញ្ចឹងពីព្រោះយើងមើលឃើញថាវាបែរជាមកធ្វើការវាយប្រហារទៅលើគេហៅថាសម្ព័ន្ធភាពនយោបាយណាហើយមិនធ្វើមកសម្ព័ន្ធភាពហ្នឹងតែនៅបកផ្សេងទៀតទេណាសម្ព័ន្ធភាពនយោបាយដែលចុះហត្ថលេខានយោបាយស្លាប់ព្រោះជាមួយគ្នាដែលគេហៅថាពាក្យរបស់ប៉ុនលោកកឹមសុខានៅត្រង់ខ្លួនណាទិញមិនលក់អានោះពាក្យលោកកឹមសុខាសំឡុតមិនបានអាសំឡុតមិនខ្លាចបំបែកមិនបានឥឡូវបងប្អូនគិតថាតម្លៃនេះពាក្យរបស់ប៉ុនគាត់យើងចង់ចាំទាំងអស់គ្នាហេតុម៉េចក៏យើងមិនរសាតម្លៃនេះពាក្យរបស់ប៉ុនលោកកឹមសុខានឹងផងអញ្ចឹងហេតុអីក៏ពួកទាំងអស់ហ្នឹង
ចេះតែចេញមកព្រោះចេះតែចេញមកដើម្បីធ្វើការវាយប្រហារលោកសំរងស៊ីដោយមិនសនใจមកណាអញ្ចឹងឡបបងគិតមកពេញមិនលក់សំឡុតមិនខ្លាចបំបែកមិនបានអាហ្នឹងពាក្យរបស់ប៉ុនលោកកំសុខាយើងរក្សាគំនិតហ្នឹងអាពេញមិនលក់សំឡុតមិនខ្លាចបំបែកមិនបានហ្នឹងគឺបាននៃតកំកំសុខានឹងសមស៊ីគឺជាមនុស្សតែមួយញ៉ែអញ្ចឹងណាឯងដែលបំបែកបំបាក់សង្គ្រោះជាតិបំបែកបំបាក់ក្បាលម៉ាស៊ីនសង្គ្រោះជាតិហ្នឹងមាននឹកឃើញនៅក្នុងតម្លៃនេះពាក្យពេចដែលជាពាក្យនេះឲ្យលោកខ្លាយទៅជាសុភាសិតណាធម្មតាពាក្យដែលកន្លងទៅច្រើនឆ្នាំវាអាចខ្លាយទៅជាសុភាសិតលោកទោះបីជាពាក្យរបស់ពលលោកកឹមសុខាដែលគាត់បង្កើតមកមិនទាន់បាន10ឆ្នាំត្រឹមត្រូវផងអញ្ចឹងពាក្យហ្នឹងវាខ្លាយទៅជាពាក្យសុភាសិតបាត់ទៅហើយហ្នឹងអញ្ចឹងអ្នកឯងគួរតែរក្សាត្រង់ថាពេញមិនលក់ណាសំឡុតមិនខ្លាចបំបែកមិនបានហ្នឹងលើកតម្លៃលើកតម្លៃគាត់ផងពីព្រោះពាក្យដែលគាត់បង្កើតនេះវាមិនមែនគាត់បង្កើតមុននៃការបង្កើតគណៈបកនយោបាយសង្គ្រោះជាតិហ្នឹងទេគាត់ពេលដែលគាត់មកបង្កើតនៅក្នុងគណៈបកសង្គ្រោះជាតិហ្នឹងទាំងលោកសំស៊ីទាំងលោកកឹមសុខាដែលចុះហត្ថលេខាដើម្បីធ្វើកិច្ចការនយោបាយជាមួយគ្នាហ្នឹងណាគាត់បង្កើតអាពាក្យហ្នឹងឯងនៅពេលដែលលោកសំនៅពេលដែលលោកហ៊ុនសែននេះដែលគាត់ជួបលោកកឹមសុខាគាត់ថាវិបាកធ្វើការជាមួយលោកសំនឹងស៊ីណាណាពេលជួបលោកសំនឹងស៊ីគាត់ថាពិបាកធ្វើការជាមួយលោកកឹមសុខាណាដូច្នេះការចាក់ចុចការបំបែកបំបាក់រវាងលោកហ៊ុនសែនជាមួយនឹងមេបករបស់សង្គ្រោះជាតិហ្នឹងវាអត់អាចទៅរួចការបញ្ញាខ្ពស់របស់ប៉ុនលោកសំរងស៊ីនិងលោកកឹមសុខាដែលមិនសុខចិត្តធ្វើការបែកគ្នាសុខចិត្តទទួលយកភាពអាម៉ាស់ពីហ៊ុនសែនទៅចុះដូច្នេះគឺថាគេអត់ទទួលការបែកបាក់នេះទេទោះបីប៉ុន្តែយើងមើលឃើញនៅក្នុងសម្ដីទាំងអស់ហ្នឹងឯងហើយតែលោកកឹមសុខាដែលគាត់បង្កើតនៅក្នុងសុភាសិតពេញមិនលក់បំបែកមិនបានសម្លឹកនឹងខ្លាចហ្នឹងឯងអានឹងជាងទៅរក្សាតម្លៃនេះពាក្យពេចរបស់ប៉ុនគាត់ទុកអញ្ចឹងវាជាហេតុផលមួយដែលយើងមើលឃើញទាំងអស់គ្នាឥឡូវសូមមេត្តាអធិស្ឋានឲ្យដល់ម៉ោងចប់ឲ្យសូមមើលខមមិនតិចដើម្បីនឹងឆ្លើយតបនៅខមមិនខ្លះហើយនឹងលើកយកខមមិនខ្លះយកមកដើម្បីនឹងធ្វើការខ្លះបងហើយឥឡូវមើលបន្តិចសិនអរគុណច្រើនសម្រាប់បងប្អូនយើងដែលចូលរួមស្ដាប់បងហើយទោះបីជាការនិយាយរយៈពេលខ្លីក្តីហើយមានខ្លឹមសារតិចតួចក្តីឬក៏យ៉ាងម៉េចក្តីបងប្អូនអាចជួយឲ្យតម្លៃបានហើយជួយពន្យល់ជួយឲ្យគ្នាទាំងបងពីព្រោះយើងមើលឃើញថានៅក្នុងពេលបច្ចុប្បន្ននេះហើយនៅក្នុងពេលពីកន្លងមកហើយយើងមើលឃើញចរន្តនៃការបង្អាក់បន្ទោសលោកសំរងស៊ីភ័យច្រើនចេញមកអំពីអ្នកកឹមសុខានិយមនឹងដូចជាយើងបានដឹងហើយមានតាំងពីលោកសួនសូរីដាមានតាំងពីលោកយ៉ែមពញរិទ្ធប៉ុន្តែលោកយ៉ែមពញរិទ្ធក៏បន្ថយហើយហើយមានតាំងពីនៅក្នុងនោះលោកហេងសុកសានមានតាំងពីលោកអាម៉ាត់យ៉ាស់យ៉ាមអីទេភ្លេចឈ្មោះគាត់ណាណាហ្នឹងហើយហើយមានច្រើនមានទៅទៀតបាទអញ្ចឹងវាជាបញ្ហាមួយហើយក្នុងនោះក៏មានលោកកូនកឹមសុខាទាំងពីរអ្នកដែរទាំងកឹមមនោវិជ្ជាទាំងកឹមសមានិតាហ្នឹងក៏វ័យបាហាលោកសំស៊ីយ៉ាងចាស់ដែរប៉ុន្តែឥឡូវទាំងអស់ហ្នឹងណាទាំងមេធាវីទាំងអីទាំងអស់ហ្នឹងណាពីការពាក្យក្តីលោកកឹមសុខាហ្នឹងណា
มันបានទាញតម្លៃឲ្យលោកកឹមសុខានឹងខ្ពស់ទេមានតែទម្លាក់កំហុសមានតែកាត់បន្ថយវិជាប្រិយភាពរបស់ប៉ុនកតទៅវិញទេអាហ្នឹងយើងមើលឃើញអញ្ចឹងព្រោះហើយខ្ញុំក៏បានមកពីបងលើកយកមុខដើម្បីនឹងធ្វើការបកស្រាយខ្លះតែប៉ុណ្្នឹងទេពួកអរគុណច្រើនសម្រាប់ការចូលរួមខមមិនបងប្អូនយើងគឺថាខាងលើកតជំនុក matrix កតថា high master កតថា high master ហើយអរគុណច្រើនហើយក៏ទៀតញោមមុំសំបូរក៏ដាក់រូបភាពហើយក៏លោកអ៊ូចាន់រតមិនចូលទេបើបើលោកពលអ៊ូចាន់រតមិនចូលទេប៉ុន្តែនៅក្នុងពលរាមញោមណានៅក្នុងពលរាមដែលគេដាក់ខាងក្រៅទេប៉ុន្តែយើងអត់ខ្ញុំក៏ណានៅភាពមិនតន់ឲ្យតម្លៃនៅក្នុងកម្រិតនៃការចូលដូចបានលើកឲ្យថាអត់តន់ឃើញជាលេលះអសរនៃការសុំការលើកលែងទោសទេប៉ុន្តែពលរដ្ឋខាងក្រៅពូនឹងមិនតន់អ្វីតម្លៃថាគាត់ទៅបានចូលទេពូអរគុណលោកគូចិនរតនិងគូចិនរិទ្ធមិនចូលឡើយពូអរគុណច្រើនអានឹងយើងមើលឃើញជំហររបស់គាត់ប៉ុន្តែខាងថានេះជាពលរដ្ឋខាងក្រៅទេហើយលើកឡើងតែប៉ុណ្ណឹងទេពូអានឹងហើយសូមក្រៅបង្គំអង្គអរគុណញោមសូមពរសុភមង្គលល្អញោមបន្តទៀតដាក់ជូនពរដល់អ្នកគ្នាហើយនៅក្នុងនោះប្រគ្រូនេះរតមុនីចិនចន្ទថនលោកគ្រូរវល់រហូតតែម្ដងហើយអាដឡេដដែនដីធ្លាប់មានអនុសាវរីយ៍នឹងកណាអរគុណសុខសប្បាយណាមានការយល់ដឹងរឿងកូនចៅហើយចេះថ្លឹងថ្លែងនឹងប្រសង់វាយមកបកលើប្រសង់ដោយលោកបុត្របន្ទេញសោះលោកគ្រូណូតអរគុណឥឡូវចេះលោកគ្រូអ្នករតមនីគេហៅថាធម្មតាប្រជាធិបតេយ្យនេះគឺថាការជ្រើសរើសរបស់អ្នកដែលនេះហ្នឹងគឺទៅជាធម្មតាទេកាលាថាជ្រើសរើសខាងណាហ្នឹងជាសិទ្ធិរបស់ពលយើងទេណាប៉ុន្តែត្រូវថាអ្វីដែលគេការរិះគន់ហ្នឹងវាក្រំនៃការរិះគន់មួយទៅតាមអ្វីដែលឃើញជាបន្តមកដល់ប៉ុណ្ណឹងទេប៉ុន្តែអាហ្នឹងវាខ្ញុំក៏បានមកពីមិនប្រកាន់ទៅខាងណាធ្ងន់ខាងណាស្រាលអីទេព្រោះគាត់ថាលោកនេះយើងអាចធ្វើការដំណោះស្រាយដោះស្រាយជាមួយគ្នាបានដល់ប៉ុណ្ណឹងទេគាត់ថានឹងលោកសំស៊ីកំសខាជាមឺមួយល្អព្រោះនឹងសូវសំណាស់សំនៀតអរគុណញោមបានសំស៊ីកំសខាគឺទំនុតមួយទេហើយខ្ញុំកាន់ណាសូមក្រៃបង្គំលោកម្ចាស់ស្នេហាជាតិជាទីស្គាល់អរគុណញោមទឹកចិត្តដោយថាការស្រឡាញ់ជាតិដូចជាញោមយ៉ាងដែរដែលថាការចូលរួមគំនិតការចូលរួមយោបល់ដោយមិនគិតអំពីបញ្ហាអ្នកខ្លះដែលគេមិនពេញចិត្តមានការប្រមាថយ៉ាងណាក៏ដោយក៏ខ្ញុំកាន់ណានាភាពនៅតែស៊ូទ្រាំដើម្បីនឹងចូលរួមបេសកកម្មជាតិជាមួយនឹងញាតិញោមដែរដោយសារប្រទេសជាតិរបស់ពលយើងកំពុងតែធ្លាក់ចុះទាំងលទ្ធិប្រជាធិបតេយ្យហើយនឹងវាអាចធ្លាក់ចូលទៅក្នុងមាត់ជ្រោះអាចនឹងคลายទៅជាកម្ពុជាក្រោមទី2ទី3អញ្ចឹងណាហ្នឹងអញ្ចឹងអរគុណលោកគ្រូចន្ទថនហើយជួបញាប់ពេលក្រោយគណាចាំមើលគណាមើលខមមិនសិនព្រោះនឹងហើយកុំខ្វល់គុណម្ចាស់ពួកនឹងពួកអើមែនមិនខ្វល់មិនសុខខ្វល់ប្រមាណទេប៉ុន្តែ
ដោយសារការគិតឃើញចេះឬគិតឃើញអំពីពជាប្រិយភាពលោកកំសុខានឹងកាន់តែធ្លាក់ចុះហើយការលះបង់របស់ប៉ុនកតនឹងគឺមានទំហំធំធេងម្ល៉េះហើយអ្នកដែលទាញពជាប្រិយភាពឲ្យធ្លាក់ចុះនឹងគឺអ្នកដែលនៅក្បែរនឹងបានជាចិត្តតែមានការសោកស្ដាយនឹងព្រោះនឹងកុំផ្ដាំទៅក្រុមនិយមកំសុខាដើម្បីបានស្រោត្រូវធ្វើស្រែតិចឬច្រើនដឹងថាមានផលបើចង់បានស្រោនៅស្រែក្រៅស្រែមួយក្របស្រោក៏មិនបានផលដែរព្រោះអាហ្នឹងវាអញ្ចឹងបើយើងនៅនឹងជាមួយគ្នាបើជាវ័យបរហាគ្នាអាហ្នឹងវាមិនល្អណាព្រោះញោមសំនៀមកសៀនព្រោះអរគុណញោមសុខសប្បាយនឹងហើយចិត្តថ្មីការពិតសមស៊ីជាអ្នកស្លន់ស្លោព្រោះសមរងស៊ីគ្មានឈ្មោះក្នុងកញ្ចប114អ្នកកំសុខាបើសិនមានសិទ្ធធនយោបាយបង្កើតបកកំសុខាមិនតោងសមរងស៊ីបានទេព្រោះសមរងស៊ីជាតនដិតញោមថាអញ្ចឹងកថាបានតែប៉ុនញោមវិញតម្លៃនឹងខុសទេហ្នឹងហើយញោមវិញតម្លៃនឹងគឺថាបើអាត្មាឲ្យតម្លៃថាញោមវិញនឹងខុសហើយនេះដោយសារអីដោយសារថាកំសុខាគាត់ចង់ទៅបង្កើតបកឬក៏ដឹកនាំបកជាឯកបកក៏ដោយបើសិនជាគាត់ប្រកាសបែកពីសមរងស៊ីណាអ្នកសមរងស៊ីនិយមទាំងអស់ហ្នឹងគេអត់គ្រប់គ្រងលោកកំសុខាទេគេអត់ទៅជាមួយទេគេសុកចិត្តមកជាមួយលោកសមរងស៊ីវិញហើយអញ្ចឹងសម្ដីញោមហ្នឹងគឺថាវ័យតម្លៃហ្នឹងពិចារណាអត់តាន់ដល់ទេទោះបីជាលោកសំរងស៊ីអត់មាននៅក្នុងកញ្ចប់118អ្នកនឹងក៏ដោយណា17អ្នកនឹងក៏ដោយណាហើយលោកកំសុខសំរងស៊ីគឺជាទណ្ឌិតក៏ដោយណាបើសិនជាជំហររបស់ប៉ុនលោកកំសុខានៅពេលដែលមានសេរីភាពហើយប្រកាសបែកជាមួយនឹងលោកសំរងស៊ីទោះបីជាយ៉ាងម៉េចក៏ដោយអ្នកដែលឈ្នះគឺហ៊ុនសែនរីឯលោកកំសុខាអត់មានឱកាសដើម្បីនឹងដឹកនាំបកសង្គ្រោះជាតិដែលខ្លួនបំបាយចេញពីសមរងស៊ីបានទេវាអត់មានទេយើងត្រូវកលើកមើលសម្ព័ន្ធភាពនយោបាយនិងការបដិញ្ញាចិត្តរបស់ប៉ុនលោកកឹមសុខានិងសមរងស៊ីពីខាងដើមអញ្ចឹងបើសិនជាបែកអ្នកកឹមសុខានិយមទៅកឹមសុខាអ្នកសមរងស៊ីនិយមទៅសមរងស៊ីអញ្ចឹងអ្វីដែលអ្នកឈ្នះគឺសក់ហ៊ុនសែនហើយសមរងស៊ីនៅតែជាមានវិជាប្រិយភាពដដែលគេមិនអាចទៅបោះបង់មេចាស់របស់ប៉ុនគេទៅដើរតាមអ្នកផ្សេងបានទេអានឹងញោមត្រូវគិតអញ្ចឹងបានន័យថាលោកកំសុខាយើងមានការគ្រប់គាត់យ៉ាងខ្លាំងដោយសារគាត់អត់បញ្ចេញវិចារអីទាល់តែសោះអញ្ចឹងគឺថាអ្នកឯងបាញ់ពីខាងណាមកក៏មិនតាន់ត្រូវដែរដោយសារលោកកំសុខាគាត់នៅស្ងប់ស្ងៀមណាគាត់នៅស្ងប់ស្ងៀមដែលធ្វើឲ្យអ្នកដទៃមិនអាចឲ្យតម្លៃមិនអាចឲ្យតម្លៃបានថាលោកកំសុខាទៅស្វែងឬលោកកំសុខាទៅស្ដាំទេអញ្ចឹងអ្នកដែលយើងគោរពណាដែលពលរដ្ឋដែលកំពុងទៅធ្វើការគោរពលោកកំសុខានៅត្រង់ចំណុចហ្នឹងនៅត្រង់ថាអត់តន់មានឃើញវិចាររបស់ពលលោកកំសុខាចេញថាដោយប្រការណាទេអញ្ចឹងបាញ់ពីឆ្វេងក៏មិនត្រូវបាញ់ពីស្ដាំក៏មិនត្រូវឲ្យតម្លៃដោយប្រការណាមួយក៏មិនត្រូវយើងឃើញតែអ្នកកំសុខានិយមដែលចេញមកដើម្បីធ្វើការវាយបំបែកទម្លាក់ប្រជាប្រិយភាពរបស់លោកកឹមសុខាតែប៉ុណ្ណោះប៉ុន្តែយើងមើលឃើញលោកសំស៊ីមានប្រជាប្រិយភាពនៅដដែលលោកសំស៊ីអត់មានភ័យទេនៅក្នុងកញ្ចប់118ដែរហ្នឹងក្រោយគឺអត់មានគាត់អត់មានភ័យនៅក្នុងចំណែកហ្នឹងទេអឺហើយ
លោកពូវុនពីការយើងជាខ្មែររួមគ្នាដើម្បីជាតិពោះរួមគ្នាដើម្បីជាតិទាំងអស់គ្នាមានអីលោកកំសខានិងលោកសំស៊ីជាមនុស្សតែមួយណាបើមានបាក់ផ្សេងគេមកមួយទៀតរឿងអីដែលថាយើងមិនអាចជួបគ្នាបានជួបគ្នាទៀតទៅពោះលោកញោមដងចម្រើនឯដំណងចម្រើនក៏ជួបដែរណាអរគុណញោមលោកកំសខានិយមដឹងបោះឆ្នោតកន្លងមក 83.2 ទទួលតួលេខនេះដឹងថាសមាជិកដេកផ្ទះចាញ់ឯងវាអត់មានដេកផ្ទះចាញ់ឯងទេការបោះឆ្នោតរយៈកាលកន្លងមកហើយញោមណាញោមចិត្តថ្មីបើឲ្យសង្គ្រោះជាតិចូលមិនបាច់ចាំលោកសមាជិកចូលទេព្រោះលោកសមាជិកគាត់ផ្ដល់ឱកាសឲ្យលោកកឹមសុខាហើយអ្នកគ្រប់គ្រងទាំងអស់ហ្នឹងក៏គ្រប់គ្រងលោកកឹមសុខាដែរណាហើយពូការធ្វើមេបៈនេះគឺជាការផ្លាស់ប្ដូរវេនគ្នាទោះបីជាយ៉ាងម៉េចក៏ដោយបើសិនជាហ៊ុនសែនព្រមឲ្យគណៈបកសង្គ្រោះជាតិកុំថាឡើយដឹកនាំលោកកឹមសុខាក៏ដោយមិនបាច់លោកសំស៊ីក៏ដោយក៏គណៈបកសង្គ្រោះជាតិឈ្នះឯងដែរពូនឹងវាអត់មានទៅណាទេត្រូវតែឈ្នះជាងមកពូព្រោះប៉ុនហ៊ុនសែនមិនព្រមឲ្យពូអីសាមិត្តបើលោកបើលើកនេះលោកសំស៊ីថាឲ្យមិនធ្វើវិញនោះគ្រប់យ៉ាងនឹងអស់តម្លៃអត់មានអស់តម្លៃទេញោមយុទ្ធសាស្ត្រនយោបាយយើងដឹងហើយថាធម្មតាលេងហៅរ៉ៃណាលេងរ៉ៃបើគេចាប់ស្ដាច់បានជាប់ហើយចាប់ស្ដាច់បានជាប់ឥឡូវយើងមើលឃើញនៅពេលដែលគេចាប់មេបៈរបស់ពលយើងមួយជាប់លោកកំសខាជាប់សម្ដីដែលបញ្ជាតាមរយៈមេធាវីហ្នឹងតើគាត់អាចបញ្ជាដោយប្រការណាបានទេអញ្ចឹងយើងមិនមែនថាការលះបង់របស់ប៉ុនគាត់ជាប់គុកឲ្យអត់ប្រយោជន៍មិនទេគឺគាត់មានប្រយោជន៍ខ្ពស់ណាស់ដែលគាត់លះបង់ឲ្យជាគំរូមួយប៉ុន្តែតាមថាធម្មតាតែគេចាប់ស្ដាច់បានលេងរ៉ៃចាញ់គេហើយអាត្មាអត់ចេះលេងអុកទេចេះតែលេងខ្លាខំគោឲ្យប៉ុន្តែគាត់ថាតែលេងរ៉ៃគេហៅរ៉ៃតែយើងមិនរ៉ៃចាញ់គេតែគេពាត់ស្ដាច់បានយើងចាញ់គេអញ្ចឹងលោកសំរងស៊ីទោះបីជាគេហៅថាយុទ្ធសាស្ត្រនយោបាយយើងគូបីគាត់ថាហើយក៏អត់តន់បានទៅក៏ដោយព្រោះគាត់នៅតែទៅទេប៉ុន្តែនៅក្នុងពេលវេលាដ៏សមស្របនៅក្នុងតម្លៃណាមួយប៉ុន្តែឥឡូវឧទាហរណ៍ថាបើគាត់ទៅណាបើគាត់ទៅហើយក្រំតែឲ្យគេចាប់ខ្លួនដល់ដែរនឹងសួរថាគាត់ទៅធ្វើស្អីបើលោកសំមកស៊ីទៅក្រំតែឲ្យគេទៅចាប់ខ្លួនដោយគ្មានសម្បទាននយោបាយឬដោយគ្មានកិច្ចការអីណាមួយដែលអាចធ្វើគ្នាបានបើលោកសំមកស៊ីក៏ទៅអញ្ចឹងមែនណាអាត្មាខត់គាត់អត់ឲ្យទៅទេហើយបើសិនជាគាត់ទៅណាទៅគ្រាន់តែឲ្យគេចាប់ខ្លួននៅពោយតង់យកទៅដាក់គុកឬក្រំគេឲ្យគេធ្វើឃាតគាត់តែប៉ុណ្ណឹងបើលោកសំមកស៊ីក៏សម្រេចចិត្តទៅហើយអ្នកជំរុញឲ្យគាត់ទៅណាស្មើនឹងគេហៅថាគំនិតដឹកនាំនយោបាយស្គួតណាអាត្មាថាលោកសំស៊ីស្គួតបើសិនជាលោកសំស៊ីគាត់ទៅកាន់ឲ្យគេចាប់ខ្លួនណាអញ្ចឹងអាត្មាជឿថាលោកសំស៊ីគាត់មិនស្គួតថ្នាក់ដល់ថាឲ្យគេទៅកាន់ឲ្យគេចាប់ខ្លួនដាក់គុកអត់ប្រយោជន៍អញ្ចឹងអត់ទេណាគាត់មានចំណុចយុទ្ធសាស្ត្រនយោបាយរបស់ប៉ុនគាត់ខ្ពស់គាត់ដឹងខ្ជិលបកពីលេខគាត់ខ្ជិលដឹងខ្ជិលបកពីកាត់យ៉ាងច្បាស់ណាពូគាត់គន់ជួលច្បាស់បានគាត់សម្រេចចិត្តថានឹងទៅហើយតម្លៃពាក្យសម្ដីនេះគាត់ថានឹងទៅស្រុកហ្នឹងក៏អត់តន់បានដាក់ថ្ងៃទេអត់តន់បានដាក់ខែនោះឡើយទេប៉ុន្តែរឿងយុទ្ធសាស្ត្រនយោបាយគាត់ត្រូវទៅប្រើយុទ្ធសាស្ត្រនយោបាយរបស់ប៉ុនគាត់ហ្នឹងគឺថា
ថាអញ្ចឹងមកវាអត់មានអីអីមួយគេហៅថាអស់តម្លៃអត់មានទេពីព្រោះឡប់បើសិនជាទៅឲ្យគេចាប់ខ្លួនក៏ដែរសុទ្ធតែទៅស្អីមានន័យអីទៅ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 ដល់ណបកកើតទៅដល់ណប្រជាពលរដ្ឋកើតវាអត់មានបើកាន់ទៅដល់ឲ្យគេនឹងដូចនៅក្រៅស្រុកនៅក្រៅស្រុកវាគ្រាន់បើជាងការដឹកនាំការធ្វើការទូតបានគ្រប់ប្រទេសគ្រប់កន្លែងដើម្បីនឹងឲ្យគេជួយធ្វើអន្តរាគមន៍ដោយប្រការណាផ្សេងៗបានប៉ុន្តែបើសិនជាគាត់គ្រាន់តែទៅឲ្យគេចាប់ខ្លួនស្មើនឹងមនុស្សវិកលចរិតណាមានទេចឹងគាត់មិនធ្វើគាត់មិនជាមនុស្សវិកលចរិតទេគាត់ជាបុគ្គលពេញលក្ខណៈជាបុគ្គលមានគេហៅថាគំនិតនយោបាយយ៉ាងច្បាស់លាស់បំផុតណាមិនកាន់ទៅឲ្យគេចាប់ខ្លួនទេណាបើទៅចាប់ខ្លួនអត់មានន័យទេបើអត់មានន័យបើហើយដោយលោកមេបើប្រៀបធៀបទៅជាមួយនឹងមេបកប្រឆាំងនៅវេណេស៊ុយឡាមិនមែនលោកមេបកហ្នឹងគ្រាន់តែចង់ទៅភ្លាមឲ្យបានទេណាមែនទេណាទី1លោកមេបកប្រឆាំងនៅវេណេស៊ុយឡាហ្នឹងត្រូវមានបង្អែករឹងមាំពីអាមេរិកកាំងពីសហគមន៍អន្តរជាតិគេបានទទួលស្គាល់នៅតាំងពីប្រទេសជប៉ុនតាំងពីប្រទេសអង់គ្លេសហើយគេបានប្រកាសប្រាប់ទៀតថាបើសិនជាណាមេដឹកនាំវេណេស៊ុយឡាហ្នឹងគឺចាប់គណៈបកប្រឆាំងហ៊ានប៉ះពាល់ដល់គណៈបកប្រឆាំងគេនឹងវាយចូលព្រៀងអញ្ចឹងគេនឹងធ្វើអន្តរាគមន៍ព្រៀងអញ្ចឹងបង្អែកមួយដល់ខ្លាំងក្លាជាអន្តរជាតិហ្នឹងដែលគេគ្រប់គ្រងយ៉ាងពេញទំហឹងទី2មុននឹងគាត់ចូលស្រុកយើងមើលតម្លៃនៃនយោបាយរបស់ប៉ុនគាត់បានសរសេរគេហៅថាកិច្ចព្រមព្រៀងនៃការលើកលែងទោសឲ្យមេដឹកនាំផ្ដាច់ការវេណេស៊ុយឡាហ្នឹងណានៅក្នុងចំណុចនៃការបង្រួបបង្រួមជាតិរបស់ប៉ុនវេណេស៊ុយឡាជាមួយនឹងគណៈបកប្រឆាំងហ្នឹងណាអញ្ចឹងគេរកចំណុចរួមរបស់ប៉ុនគេមួយដោយមិនយកទោសពេកនៅពេលដែលគេចូលស្រុកវិញហើយធ្វើការបោះឆ្នោតប្រគួតប្រជែងគ្នាដោយស្មារតីគ្នាបើគេឈ្នះឆ្នោតនៅក្នុងតម្លៃណាមួយដែលសមស្របគឺពួកគេនឹងមិនយកទោសពីជាមួយនឹងមេបកប្រឆាំងហ្នឹងទេឃើញទេអញ្ចឹងមុននឹងគេចូលស្រុកគេមានគោលជំហរនយោបាយរបស់គេច្បាស់លាស់នៅក្នុងចំណុចហ្នឹងហើយដែលធ្វើឲ្យណាមេបកប្រឆាំងនៅវេណេស៊ុយឡាហ្នឹងគេឈានជើងចូលស្រុកបានហើយបើសិនជាទៅនៅក្នុងតម្លៃខណៈឲ្យគេចាប់ខ្លួនដាក់គុកដែរគឺមានតម្លៃស្អីវាអត់មានទេអញ្ចឹងអាត្មាជឿជាក់លើលោកសំស៊ីគឺគាត់មិនមែនគេហៅថាមនុស្សសាមញ្ញធម្មតាទេគាត់ស្គាល់ពីគេហៅខ្យល់យោបាយយ៉ាងច្បាស់ពូអរគុណហើយលោកលៀងត្រឹមត្រូវគុណម្ចាស់អរគុណញោមអរគុណញោមញោមបន្តអរគុណចុងក្រោយធ្វើឲ្យហ៊ុនសែនសប្បាយក្នុងកលតិសៈនេះមានក្រុមយួនបង្កប់បំបែកបំបាក់បើគិតតែបែងជើងគ្នាឯងពូពូអញ្ចឹងគឺអ្នកដែលឈរជើងនៅខាងលោកកឹមសុខាវៃលោកសំស៊ីណាទោះបីពួកគេនឹងមិនមែនជាយួនក៏ដោយជាខ្មែរក៏ដោយប៉ុន្តែអ្នកដែលសប្បាយចិត្តគឺហ៊ុនសែនពូអ្នកសប្បាយចិត្តគឺហ៊ុនសែនឯណោះមិនមែនជាលោកសំស៊ីឈ្នះទេមែនលោកកឹមសុខាជាអ្នកឈ្នះទេតែថាទៅវៃលោកសំស៊ីឲ្យលោកកឹមសុខាឈ្នះអត់ឈ្នះទេបងប្អូនវាត្រូវចាញ់គឺលោកកឹមសុខារឹតតែជាទទួលបន្ទុកយ៉ាងធ្ងន់នៅក្នុងអវ័យដែលបងប្អូននៅឈួរខាងហ្នឹងហើយវ័យគេបាគេពោះខ្ញុំមិនចាស់ជាសំងស៊ីនិយមខ្ញុំគ្រប់គ្រងការរួមរួមពោះយើងរួមរួមណារួមរួមគ្នាកឹមសុខានិងសំងស៊ីទីមួយល្អពោះ
ចិត្តថ្មីទូរលេខ83.2គឺហ៊ុនសែនវាជាអ្នកដាក់ទេកំភ្លើទទួលយកនោះអាហ្នឹងគឺបានថាហ៊ុនសែនអ្នកធ្វើទេបងគេដាក់ទីមានណាស់របស់ឆ្នោតឲ្យវាអត់មានទេនៅសកលថ្មហ្នឹងមានតែទៅប្រមាណអត់ទេទៅបាន20 30%ដល់ប្រហែលហ្នឹងបោះឆ្នោតគេដាក់ទូរលេខមកគេចេះតែគូគូទៅចេះថាទៅបងឆ្កែកន្ទុយគឿននៅទៅគឿនព្រមទាំងថាឲ្យនណាបងអត់អីទេបើថានណាក៏ថាបានហ្នឹងគេថាបីទូទៅបងហ្នឹងថាយ៉ាងម៉េចក៏បានណាបងអរគុណឥឡូវការចូលរួមប៉ុណ្ណេះសូមអរគុណសម្រាប់ញាតិញោមទាំងអស់ហើយជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាហើយ